ពេលគម្រាមហ្នឹងហើយសិនជាហ៊ានប្រាប់ម៉ែគាត់ដកជាង12ហើយណាគេក៏គាត់ដកជាងបានដែរនឹងហ្នឹងគាត់ធំជាងគេណាគាត់សម្លាប់ទូគាត់សម្លាប់មនុស្សគាត់ហ៊ានណាស់គាត់មានទៅតែគាត់និយាយចឹងហើយគាត់ហ្នឹងដឹងថាគាត់ហ្នឹងទូនីតិគាត់ហ្នឹងគាត់ធ្វើការខាងអីអត់ទេគាត់គ្រប់គ្រងនៅហ្នឹងបន្ទាប់ពីត្រឹកងាប់ទឹកមកណាហើយកាត់ហេតុអត់ឯងមានទៅប្តឹងសមត្ថកិច្ចអីហ្នឹងតើគាត់ជំរាមគាត់ឲ្យខ្ញុំប្តឹងហ្នឹងតើខ្ញុំស្លេចជួបគាត់ហ្នឹងតែខ្ញុំហ៊ានទៅប្តឹងណាតើហ៊ានទៅប្រាប់មកខ្ញុំគាត់ដកទី2គាត់ធ្វើឲ្យគាត់ស្ញាក់គាត់ណៃអញ្ចឹងគាត់មានខ្សែគាត់ខ្សែធំខ្សែគាត់ធំគាត់ថាមិនទៀតគាត់អាយុប្រហែលអូន15ឆ្នាំហើយវាលោក6ឆ្នាំហ្នឹងអញ្ចឹងណាគាត់នឹងតំឡប់ត្រាស់វា6ឆ្នាំគាត់មកសាជាតិនេះឆ្កែអត់ហើយវាទៀតបាក់កូនណាវាដឹងកូនដឹងដល់យកឲ្យខ្ញុំបានតែគាត់អាចធ្វើការទៀតមិនខោបអត់ជួយខោបអត់ហើយហើយម៉ែក៏អីអូនបាទខ្ញុំមិនដឹងគាត់ចឹងទៀតឲ្យដែរគាត់នឹងអាចស្រ័យប្រិមិត្តបាទខ្ញុំមិនបាច់ប្រចាំងទៅលើមុខអូនស្រីបានទេបាទបាទហើយដឹងថាឈ្មោះគាត់ហ្នឹងឈ្មោះអីអត់គាត់ឈ្មោះអ៊ូខុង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 ហុងបាទគាត់ហ្នឹងជនសង្ស័យហ្នឹងគឺគាត់ឈ្មោះអ៊ូហុងបាទឈ្មោះអ៊ូហុងបាទហើយស្គាល់ផ្ទះអាស័យដ្ឋានគាត់នៅណាអូនមានស្គាល់អត់ខ្ញុំមិនស្គាល់ទេគាត់ស្គាល់នេះគឺបង្ហាញមកជនបាទថ្ងៃតែខ្ញុំមិនស្គាល់គាត់ទៅបាត់ហើយគាត់មិនតាន់ដឹងថាយ៉ាងម៉េចដែរគាត់ជាអឹមនៅកាឡាអូខេបាទឬអឹមតែម្ដងតែយើងទៅធ្វើបានពីមីស្រីរត់ព្រោះហើយករណីខាងលើគឺបាទលោកគាត់បាទ15ឆ្នាំអពេលហ្នឹងបងបានទៅដាក់ពាក្យបណ្ដឹងនៅលើសមត្ថកិច្ចឯតើប៉ុន្តែសមត្ថកិច្ចគាត់អត់ទទួលធ្វើការឲ្យបងទេបាទឥឡូវបងរៀបរាប់ពីដំណើរដើមតងតាំងពីថ្ងៃកើតហេតុបងបានទៅធ្វើពាក្យបណ្ដឹងនៅប៉ុសប៉ុន្តែនាយប៉ុសគាត់មិនទទួលដឹងលើឥឡូវបងសនុំពរនៅក្នុងការគាត់ជាដំបងយ៉ាងមិនខ្ញុំដាក់ជូនខ្ញុំទៅគាត់ជាជនបាទខ្ញុំចង់រក្សាសិទ្ធិជូនតែទីគាត់ខ្ញុំបានតែកូនចឹងមកបើឲ្យជា2អូខេគាត់តែឲ្យខ្ញុំចូលទៅព្រមខ្ញុំស្ដាប់ការអធិប្បាយរបស់បងស្រីតែម្ដងនេះខ្ញុំដាក់មកចំមុខទេគម្រាមខ្ញុំគាត់ក៏ខំខ្ញុំគាត់និយាយមិនខ្លាពេលហ្នឹងគាត់ថាដំបងគាត់លួងលោកខ្ញុំគាត់ថាឆាគាត់មានបាទបាទតែខ្ញុំចាំជាប់ឡាយហ្នឹងដាក់មុខដាក់មុខវិញគាត់ថាខ្ញុំដាក់មុខវិញដាក់វិឆ័យគាត់នឹងឆ្នាំខ្ញុំទៀតណាដល់យើងបាយទៅខ្ញុំចាំវាខ្ញុំខ្ញុំអាគាត់ខ្ញុំមានអាយកគាត់ថាគាត់ណាយកហើយគាត់ម្លប់ខ្ញុំគាត់ធ្វើបាបខ្ញុំហើយគាត់ជំរាមមិនខ្លះវិញហ្នឹងគាត់ជំរាមតែតម្រូវទៅដល់ទៅកណ្ដាលគាត់ឲ្យមានខោខ្លះទៅខោអូហើយបងស្រីបានធ្វើការនៅក្នុងហ្នឹងដែរគាត់ធ្វើការគាត់ទៅបានខ្លួនពេលថ្ងៃខ្លួនប្រចាំការទៅហាកូនខ្ញុំអូហ្នឹងហើយប្រិមត្តទស្សនិកជនបាទហើយទីតាំងកើតហេតុនេះនៅតាមបណ្ដោយផ្លូវលេខ118កែងនឹងផ្លូវ215នៅក្នុងទឹកដីអានេះទីប៉ោបាទនៅក្នុងទឹកដីសង្កាត់ទីប៉ោ3ខណ្ឌទូលកោករាជធានីភ្នំពេញដែលហាងការ៉ាអូខេមានផ្លាកយីហោឈ្មោះDM TV ការ៉ាអូខេហើយបរោះម្នាក់ហ្នឹងគឺគាត់បានរំលោភក្មេងស្រីដែលមិនទាន់គ្រប់អាយុហើយនឹងគំរាមសម្លាប់ទៅទៀតប្រិមត្តទស្សនិកជនបាទហើយគាត់ហ្នឹងគឺគាត់ហ្នឹងឈ្មោះអ៊ូហុងបាទឈ្មោះអ៊ូហុងគឺគាត់អ្នកគ្រប់គ្រងនៅក្នុងការ៉ាអូខេ DM នេះបន្ទាប់ពីថៅកែមកប្រិមត្តទស្សនិកជនបាទឥឡូវអ្វីដែលសំខាន់ខាងអង្គភាពយើងខ្ញុំរងចាំបោគួលម្នាក់នឹងចូលខ្លួនឬក៏មកបកស្រាយបំភ្លឺជូនអង្គភាពយើងខ្ញុំបាទបើអញ្ចឹងទេខ្ញុំនៅតែផ្សាយខ្ញុំនៅតែឡាយខ្ញុំនៅតែនិយាយបាទទង្វើណាដែលខុសគឺខ្ញុំថាខុសទង្វើណាដែលត្រូវគឺខ្ញុំថាត្រូវបាទអញ្ចឹងខ្ញុំសនុំពរដល់អាជ្ញាធរក៏ដូចជាកម្លាំងសមត្ថកិច្ចពាក់ព័ន្ធមេត្តាជួយរកយុត្តិធម៌ជួយទៅលើក្រុមគ្រូសា
ได้มีปัญหาในพองบ่ายืนรักษาสิทธิ์ทุนกอดคือยืนเอาจำบุตรเต้บ้านหรือซาแต่กอดหรือรักษาสิทธิ์ทุนทั้งมันไงจ้ะไอ้พุทธมังอัตถกาไอ้มาไอ้มูลให้ได้มาที่อัตถกาไอ้รวมลูกเกให้ด่าเพื่อประดังให้อัตถกาไอ้เกให้มูลให้ได้จ้ะบ้านประมาณใครไอ้บางมุกอะไรได้ไอ้ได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 ้ก้อนมาจุบยังมาต้องหัวยังมาเนี่ยเธอยังหัวยังมาก้อนตึ้งยาดักความชนะแม่เมียเมียเมียสักเท่าไหร่บ้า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 จมพัวอำเภอแบบนี้นะก้อนแต่ยังตามเพียบบันดังให้สมุทรสัญญาที่มากระไรนั่งเชี่ยสมัครใกล้เฉาเถื่อนแก่บ้านนี่คือจุดตกบ้านได้แต่ทำไมอายุตั้งแต่ดับรามชนะแม่บ้านบ้านนั่งไงบ้างจังไงยงมาส้มมาเชียร์ไทรดอกไพรมัดตัวสนิจจนบ้างบ้างบ้างปันเต้กาวกาไทม้าบอมแต่ดาเปียมันดังเนยเนียโปรถแต่บ้าโปซาดิโปใบปันเต้ลูกเนียโปนั่งมันเมียนกาดอกไทรจูนปะเชียร์ปรถได้ลูกกำปองแต่เมียนเรื่องปันเต้อันเมียนละวีละบัวตีจังจังขยมสนมเป่าขยมสนมเป่าบ้าจังขยมสนมเป่าดาวโลกเดียโป้งตาดิโป้ไปตาโลกเมียนหรือแนงขมายเนยจะมุยได้จนดาวเท้าเตียบมุยนี่ได้หรือเต้บ้านจีลูกมันดาวใส่จูนเตยรองครัวบ้าจังบ้าแล้วยังเคยมาตายกับไรนี่เฮ้ยบ้าแต่มันยังต้องสงสัยมาอะไรนี่บ้าบ้าอะไรบ้องใส่บ้องเมียนเปียเอาไว้ได้เตยสนมเปาดองเนียปองซาดิปองใบนั่งมูลหายไอ้บ้านแต่กดมันดอกใส่จูนบ้องมูลไปเชียร์ไปเชียร์ประวัติเมียนเรื่องลมบ้าไอ้ยาวแต่เปียประดังแต่ได้ไปเชียร์ลูกอัดแต่ตัวเรื่องเปียประดังเนี่ยสู้ถ้าโลกช่วยการรองให้บำราเรียหรือมวยก็เอาเรียบำราโลกยอมสู้แต่โลกเนยเป้าบ้าบ้าโลกเนยเป้าบานโจมเมกาไลยอมให้สมโลกเมเป้านั่งช่วยเตะตองมาอังกับเพียบยังยอมเนื้อสวากุมโลกจำแต่ตัวโลกครบมาเพย์บุญเมารอเมาทุกกาบ้าขยมเนศาปอลเมียนขยมเหมือนเชียบประปอนตลากาตีขยมก่อนแต่นอมซาปีเนี่ยไปเชียบประรถชูนแต่ดอกหนักดอกนอมบ้าเอาไว้ได้สำคัญอะไรขยมสนมเปล่าดาวลกเนียเป้าเดี๋ยวเป้าไปเมียนกาดาสไลไม่คลาดเลยจูนรองครัวบ้าน้องเรื่องมวยแต่งมูลลมโลกทำไมได้เหมือนตอนครบอายุใบเชี่ยวโลกเนียเป้ามันยกในยกจัดยกตกดาเมื่อซาจังบ้าบาโลกเนียเป้าลือหายโซเมตาคลายตบหนึ่งกาบอไลเมาคางอ่างกับเรียบยังยอมฟองบ้านั่งเป้าเดี๋ยวเป้าไปบ่าดังไงมันแมนยืนเพื่อมันไตสำรับไตปุ๊บเราลุยบ่าเนี่ยเมียนจะดักเปียบดังบ้านเพื่อกาอ้อยเนี่ยกรอจะดักเปียบดังโลกมันดักมันดอกสายอ้อยบ่าให้เนี่ยจะดักเปียบดังล่างมาตัดแต่หายอดเมียนกาดอกสายจูนไปเชียร์ประรดของจังบองดักเปียบดังไงนะบองngày bớt đó ngày trang vinh ba lúc mấy con hỏi mình thật ngã đây bang trong lúc một kia đây mấy con không thấy là bê bong tại đặc biệt đang hay mấy bong miền bà bong thầm mạch ở ba lúc ตัดแต่งทางสว่างเลยตัดแต่งตัวเล็ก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 ตัดแต่งตัวเล
cứ thở mạnh thôi. Ba, ở đây ở đây đây tham khan nâng khang chôn bằng co nâng cứ quật đăng khluôn quật quật kịch khluôn hay quật miên kinh sầm ngặt bọc quật kịch miên mà tô chăm bật cụt tới tiết ba ở đây ở đây đây tham khan nhom nè xa po miên nhom sai po miên chun bạch chia po ruột ở đây nhom ai mà cha chôn rong cua từ rô đo ti đo po phơi mong ba ở đây từ thưa ca đo lại po sầm ngặt cái tiết ตาลูกไม่ป้องเมียนกาบอกสายไม่คล้ายจูนมาคางอองกระเพียบหนุ่มบ้าบ้าหรือมุ้ยก็เถื่อกายหางนั้นกดเมียนกาคบคิดจะมุ้ยลูกอูคงนั้นอูคงนั้นบานเชียบานเชียจมเลียจูนซองไซต์ตือโดยบัดสรมาลังบ้าบ้าอะไรเอาไว้ได้สำคัญคือขยมติดบันเต็ดเต็ดขยมนอนชวนรองครัวเตยจูบในเนียโป้ไอ้เนียโป้เมียนกาบอสายบ้าบ้าจำติดเต็ดบองไทรลางเตยโป้บ้าบ้าจังบ้าว่าไงมันโตยืนอะไรพอมาคนที่คนยืนมาตบไปได้เลยตบตามทำพอมาทำมาแล้วนี่ยืนตอนนี้แต่ทำไมกับลูกลูกตื่นเลยขึ้นไม่ใช่ยืนตอนกลางคืนมาทำไมยืนเพิ่งทาจนเริ่มตัวมาชุบจนใส่ซองใส่ใส่หมวกใส่ห้องนั่งมาหมวกห้องมาจับลูกเที่ยวลูกสลองแต่มาลองมาจับลูกสลองแล้วนี่เมียนกรงกลางเงี้ยคางมาจักเราเคยกดเชนมาสู้สกตบ้าจังจุยแซมแนวมวยปลายมัดตัวในชนอะไรบองใส่บาสนมเป่ามันเต็มเต็มยำชูนบองใส่แต่จูบลูกเป่าเงี้ยเป่ามองตาลูกเมย์ปองเมียนกาดาวใส่ไหมครับแล้วบางใส่ชนสองใส่นั่งกดเบียนชั่วโมงไอ้เฮียอายุประมาณชั่วโมงไอ้เกย์โมอูห้องกดลำนางเอาเถ้าไก่มาจ้าเราเคมุ้ยนั่งจังบันในดักกดกรุบกรองบกเล็กในขนมฮางนั่งแตงมูลบ้าเลยบองบานแต่ดาเพียมรังในปองได้ปองใบบ้าบันไตโลกในปองเมียนกาดอสไรจูนี่บ้าจังยืนตีเตี้ยยืนแต่ดอปองดำใบแต่จูบโลกไม่ปองนั่งบ้าตาโลกไม่ปองนั่งกอดเมียนกาดอสไรไม่คลาบ้าบานเชียบไปเชียบรัวแต่ดาเพียมมันดังลางมันตัดให้มันเมียนกาดอสไรจูนกอดบองไทรยงส้มบังหายรูปทอดบองไทรยืนบ้านจุนรองโค้ดบ้างบ้างเสมอตัดยืนบ้านจุนรองโค้ดบ้างเสมออายุตัดยืนบ้านจุนรองโค้ดบ้างเมียนยอมมาบ้างตอนหน้าในกระจุนยังไงบ้างบองไทรส้มรูปทอดส้มรูปทอดโลกอู่ห้องนั่งติดมาบ่าตาหมกหมอดกดระเบียบโดยไม้ได้เนี่ยมาให้ตรงไหนเนี่ยบ่าเราสมัครตะกั่งบ้านจอมดาวติตังไอ้ประมาทบ่าแล้วน้องบ้านเอาได้ให้ใครนึกมาคว้ามาบอกผมติด
ខ្ញុំបានដាក់ពីម្ដងហើយខ្ញុំឆ្លងមេអស់ហើយណាបាទបាទគាត់បានទៀមទីរួចអស់ហើយនឹងហើយមានទាំងអស់បាទបាទខ្ញុំថាចាំគោការឆ្លងមេណាមេគាត់នឹងរៀបការដើម្បីទៅយកធ្វើកាត់ទៅហៅពួកវាហើយដល់ទៀមទឹកមួយស្មើមាត់អត់អីខ្ញុំធ្វើឲ្យគាត់ទឹកចេញវិញទៅភ័យបាទបាទហើយខ្ញុំថាមិនឲ្យគាត់ភ័យទេខ្ញុំចង់ធ្វើឲ្យគាត់ប្របានហ្នឹងបាទបាទយើងដឹងអត់ហ្នឹងបាទណាស់ក្រុមចាំឆ្លងទៅបាទបាទបាទចូលបាទលោកតាមានក្នុងនេះមានទៅវិញបាទបាទបាទឥឡូវយើងទៅប្រសាទទៅមកបាទសុំមកវិញវិញមូលដ្ឋានបាត់ទាំងហើយគាត់បានមកបកស្រាយឲ្យថាគាត់ទទួលបានពាក្យបណ្ដឹងទៅហើយតែសូមបាទអាចលើអធិស្ឋៃឥឡូវអធិស្ឋៃលោកពូឥឡូវខ្ញុំបានដំណឹងហ្នឹងពីខាងជនរងគ្រោះបានទៅដាក់ពាក្យបណ្ដឹងទៅខាងលោកពូហ្នឹងតែឥឡូវខ្ញុំស្ដាប់ខ្ញុំសូមលោកពូសិនបាទទៅដាក់ពាក្យបណ្ដឹងតាំងពីថ្ងៃទីថ្ងៃពុធទាល់តែមកដល់ពេលឥឡូវនេះវាចូលរយៈពេល6ថ្ងៃហើយបាទហើយគាត់តាំងពីថ្ងៃគាត់ជាប់ព័ន្ធនេះតាំងពីថ្ងៃអាទិត្យបាទវាបានសម្រាប់ពីម្ដងបាទបាទហេបាទហើយចូលគាត់ពូនពីម្ដងទៅហើយវាចាំទៅមេបាទចាំពូនការពីមេមកទៀតដល់ខ្លងមេវិញបាទបើមានគោលការណ៍ខ្ញុំធ្វើយ៉ាងម៉េចបាទតែមកចាំមកមើលបងហើយបាទខ្ញុំខ្ញុំទឹកមួយយ៉ាងໃດទេអើគាត់ធ្វើអ្វីគាត់ធ្វើតែមកធ្វើមកធ្វើទីណាអូបងអូនដែរបាទខ្ញុំធ្វើចំណាត់ការរួចហើយខ្ញុំមានដឹងមានអីហើយបាទចំណាត់ការយកមកទេបាទដើម្បីខាងទៀតឥឡូវទៅបាទដើម្បីខាងទៀតឥឡូវចាប់យកមកទេដើម្បីរកជំនួយពួកគាត់បាទបាទបាទទទួលបានមុននឹងទៅគាត់ស្នើសុំឲ្យឆែកកាមេរ៉ាទៅពេលករណីកាក់រមោទនេះទៅក្នុងបន្ទប់ហើយបិទភ្លើងអង្កត់តែមុខកាមេរ៉ាទៀតបាទនៅក្នុងអត់ឥឡូវបាទគាត់ក៏បានយើងដឹងមកប្រយោគបាទប្រយោគមិនដែរណាយើងទៅចាប់មកយើងដឹងប្រយោគតែនៅគូការមកស្គាល់មកការទៅហើយទៅគូគេមកឲ្យអស់ហើយនិយាយឲ្យថានៅមកចាំគូការប្រហែលទៀតហោះគូយើងក៏ថាគូគេគូយើងហ្នឹងមកមិនមែនគូទេដោយសារប្រជាបរតក៏រងគ្រោះថាគូការមិនមកទៅហើយហ្នឹងហើយខ្ញុំចាប់ដល់មេខ្ញុំដើម្បីខ្ញុំចាប់បាទហើយដើម្បីយកវាទៅអញ្ចឹងបើតែមានសារព័ត៌មានមកផ្សាយមិនដឹងមានកណាត់ការទៅហ្នឹងគូគូមិនមែនខ្ញុំទេបាទសូមរីកាទៅមេអញ្ចឹងហ៎បាទចឹងតើមានការព័ត៌មានមកផ្សាយបានមកមានចំណាត់ការធ្វើទេបាទគឺខ្ញុំរៀបការរួចហើយនិយាយបងចង់គួរតែបងជាអ្នកសារព័ត៌មានបងចង់គួរតែខ្ញុំទៀតខ្ញុំបានឲ្យគាត់ទៅទីខ្ញុំបានគាត់ទៅអង្គឡងយ៉ាងសោកចៃបាទទៅសោកចៃហើយស្អែកតែមកខ្ញុំមកចង់បាទសោកចៃមកទៅបាទបាទចាំយ៉ាងម៉េចយ៉ាងម៉េចគឺគាត់ខឹកយើងចាប់វិធីសាស្ត្រពេលបានប្រើទៅធ្វើការយ៉ាងម៉េចយើងទៅទៀតដើម្បីយើងទៅសោកចៃអញ្ចឹងហ៎បាទរួចទៅមកហើយណាចាំតែសូមបញ្ជាក់នេះក្នុងការសរចៃហ្នឹងគឺអត់ទុយពិតជារំលោភមិនមែនអត់ទេលោកបងគាត់មកទៅទេអត់មកទៅទេគាត់មកយកកាត់ដើម្បីបោះស្អីមកចាំគេប្រាប់ពីឲ្យទៅយកតែគាត់បងស្រីជាមេសុបាលោកពូមានប្រសាអស់ហើយចាំបងសួរតែម្ដងណាបងបាទបាទបាទហើយឡើយទៅគាត់ទៅហើយសួរបច្ច័យបានវាបង្គុលឲ្យបាត់បាច់ទៅនៅចាំចូលមែនទេទៅទេបាទបាទអញ្ចឹងតែសួរបច្ច័យនេះគឺអត់គាត់យកទេគាត់ឲ្យយើងទេយើងយកតែលិខិតតែគាត់មកទៅទេទៅទេបាទបាទចាំបើពេលពេលយ៉ាងម៉េចលិខិតមកព្រលីកទៅយកបានគេឲ្យបាទបាទអញ្ចឹងយើងកំពុងតែវិធីយើងកំពុងធ្វើយើងមិនអត់ធ្វើទេមិនពិសេសលែងដៃទេអូនចង់សួរបញ្ហាខ្លះសួរបញ្ហាខ្លះចំពោះជនល្មើសជនល្មើសគឺដាក់ពាក្យធ្វើការនៅទីនេះគឺមានឯកសារគ្រប់គ្រាន់មានឈ្មោះត្រឹមត្រូវចាប់យកណាដឹងអស់ហើយឈ្មោះបានប្រាប់ហើយដឹងតែឈ្មោះវានឹងហើយដឹងហើយដឹងហើយមូលដ្ឋានគាត់រស់នៅក៏ដឹងអស់ដែរដឹងឈ្មោះទេឈ្មោះថាដែរមកជាច្រើនថ្ងៃអត់ធ្វើការបានមិនអត់ធ្វើទេធ្វើលពូណោះបាទគាត់ដឹងពីថ្ងៃច័ន្ទដល់ថ្ងៃអាទិត្យដល់ថ្ងៃទៀតអង្គបណ្ដាទៅ2ថ្ងៃរួម3ថ្ងៃ3ថ្ងៃបាទមកបកដាក់នេះចុងនេះចាំបញ្ជាក់ថានីតិវិធីរបស់សមាជិកគេធ្វើតាមកំពុងធ្វើតាមដំណាក់កាលហើយធ្វើតាមដំណាក់កាលសម្រាប់ដើមមួយមិនមែនអត់ធ្វើទេខ្ញុំមិនដឹងចូលគាត់ទេគាត់ក៏មិនមិនធ្វើទេតែខ្ញុំតើឲ្យដែរទេប៉ាប៉ារោគប៉ារោគតាមចូលការបំភ្លឺពីក្នុងរួមគឺមានការរំលោភបំពានទៅលើរាងកាយជាមួយនឹងក្មេងស្រីអាយុ16ឆ្នាំរំលោភ
นี่ยบ้าบ้าไอ้ตีมวยมือเทียบกวนมันปราธาวัดจีจีอำเภอตีนี้วัดมีสุดครบยานอ๋อวัดมีบุญเลื้อยจังมันเลยนะยมก็เดี๋ยวมีการกระเรียมต่อไม่ได้บ้างสำหรับเจ้าสายแล้วเอาอะไรมองสำหรับแล้วลูกปูเอาไว้ได้สำคัญคือคางชวนรองกรงนั่งกดสนมปอมาคางนาซาปอเมียนยมดำใบอ้อยเถื่อกาไซมูละเฮดไอ้บ้านกดดาเปียกดท้าท่าสมัติกิจแจท่าเอาจำสั้นจำสั้นจำสั้นบ้าตัวแต่เมียนเนี่ยซาปอเมียนมาไซบ้านเมียนปูมาชมเมียนกาบอกไทยจังไงลูกតែយើងកំពុងអាចជាងទេហើយយើងកំពុងតវ៉ាគឺតទៀតមិនមែនយើងបើកតទេតែយើងហើយយើងហើយចុះឡើងមានកំពុងតទៀតបាទលោកបងអញ្ចឹងបងក៏មានចំនួនមួយទៀតចំពោះបញ្ហាពាក់ព័ន្ធជាមួយនឹងដើមទេពីអមនេះតាមានចំណាត់ការយ៉ាងណាចំពោះចំពោះយើងចំណាត់ការយើងបន្តយើងទៅទៅទៅទៀតអត់មានទៅអត់ដៃទេបាទអត់មានផងដៃទេបាទតែក៏យើងក៏មានផងដៃដែរនៅទីនេះឬក៏ផ្អាកសិនឬក៏បែបម៉េចឲ្យបើកបន្តមិនដែរបងទីតាំងនេះឥឡូវអ្វីដែលសំខាន់ខាងជនរងគ្រោះគេអត់មានទៅប៉ះពាល់លោកតកែហាងទេសំខាន់ស្នើសំណើសំណពរដល់សមត្ថកិច្ចឲ្យយកបកគលម្នាក់នឹងមកបាទមកឆ្លើយបំភ្លឺទូថាមួហេតុអីរឿងអីបានឈានដល់ដំណាក់កាលហ្នឹងបាទប៉ុន្តែបាទតើវើប្រសិនណាជាបើលោកពូខាងនាយប៉ោគាត់អត់ស្គាល់អត់ដឹងឮទៀតអានឹងបានន័យថាវាមានរនាំងខ្មៅហើយបាទបាទយើងអាណិតស្វែងយើងទៅតស៊ូស្វែងហ្នឹងហើយនេះអមមិនបានទេឥឡូវគឺដំណើការទៀតឥឡូវដំណើរការហ្នឹងឈានដល់វិវត្តដល់ត្រឹមណាហើយលោកពូអានេះដល់បានតាមបាញ់បាញ់ហ្នឹងបាទតែសំដីលោកពូបានបញ្ជាក់ធ្វើហើយទៅខាងខ្លួនបានធ្វើការបានធ្វើការចង់ទៅជួយទៅសូមនាំទៅហើយបាទទៅគឺខ្ញុំគាត់ជួយចាប់លោកថាបាទអ្វីដែលសំខាន់គឺលោកពូជួយសហការឲ្យលឿនបាទបានបើពូប្អូនយូគឺឈ្មោះកោះពូស្អុយស្អុយរលួយងុំបាទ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 មិនចាឲ្យមកនិយាយតែបងកសែតទៅយើងទៅទីជុំកំពង់បាទបើសិនណាជាអត់មានកសែតផ្សាយគឺគាត់អត់ចុះមកឯងអត់មានចុះមកឯងបាទបើសិនណាជាអត់មានអ្នកសាព័ត៌មានផ្សាយគ្មានមូលដ្ឋានចុះមកឯងបាទហ្នឹងហើយប្រិមត្តបាទគឺបាទមេប៉ោនឹងមិនដឹងទេគេគាត់អសមត្ថភាពយ៉ាងម៉េចទេប្រសិនបើជាអត់មានអ្នកសារព័ត៌មានចូលផ្សាយគឺគាត់មិនខ្ចីមកមើលទេបាទតរព័ត៌មានផ្សាយបានគាត់នឹងធ្វើចេញមុខចេញមាត់មិនដឹងគេធ្វើការរបៀបយ៉ាងម៉េចទេនេះហើយគេហៅថាមន្ត្រីក្រមបពៅគាត់ធ្វើការមិនមែនបំរើរាជទេបាទឥឡូវខ្ញុំសនំពោឲ្យលោកចាត់វិធានការក្តៅក្តៅអត់ឲ្យលើសពី24ម៉ោងបាទបងស្រីគឺជាម្ដាយបាទជួនរងគ្រោះផងដែរបាទបងស្រីទើបតែអាយុ15ឆ្នាំទេបាទនៅរងសង្កេតជាមួយនឹងមេការជាមួយនឹងបងជីអឹមបាទធ្វើការចំណុះបងពីងសម្លប់បាទសម្លាប់បាទថែមទាំងនិយាយទៀតថាមានឋានៈខ្លាំងទេបាទមិនដឹងជាគាត់គិតយ៉ាងម៉េចទេប្រហែលជាទុកចាំដល់សមត្ថកិច្ចទុកដល់ជួនរងគ្រោះនឹងរត់កិច្ចខ្លួនបាត់បានគាត់ធ្វើការតាមក្រោយមិនដឹងជាយ៉ាងណាទេបាទហើយមិនដឹងថាគាត់ធ្វើការបំរើរាសឬក៏ឲ្យរាសបំរើគាត់ទេបាទខ្ញុំនិយាយតែព័ត៌មានប៉ិតទេបើនិយាយមិនប៉ិតខ្ញុំមិននិយាយទេអូចាំតែថាពេលនេះពៀមនឹង
คือบารมีนี่รวมโลบานให้ยังช่วยได้บารมีนั่นเลยนั่นอู่ห้องเขาไม่ก็จันจับตัดเส้นทางที่ตีนเลยทางบ้าแล้วก็ไว้ได้สำคัญนี่คางเพื่อกี้คางชนรองโครคอนมันจะประดังเตรียมเตียไอ้ดอมมาจะหางดิสำคัญเอาสมานตะกันนั่งไว้มุกจับชนมือนั่งไอ้บ้านบ้าขนมระยะเปรย์ใครมันบัญญัติเปรย์ไว้ยังดิบ้าไอ้บาปอเมียนมันจบใส่อ๋อโลกอัดเลยอ๋อโลกอัดดังเลยเวการ์รองไงนั่งเธอการ์บีบไหมจีปอเมียนใส่คลังเตอร์ทาปอเมียนนั่งใจดังคลังนะบาปอเมียนมันใส่ถนัดดักนอมัดเลยอัดเคยยี่มูลทานครบกันไรบ้าตามคันในมวยในมวยยอมมันจองยี่หลับใบซีซองไงครบตื้อตีบรรทายอ๋อโลกเวียนยอมในจับตกดักมือบ้าไปมัดตัวสนิทกับชนบ้าช่วยแซ่ช่วยแซ่มาแนะมวยมาแนะมวยใจกับเลยเอาล่ะใบบอร์รอมาเนี่ยเมื่อใบจำหน้าอายุหกสิบน้ำได้เมียนชั่วโมงอู่ห้องบ้าชั่วโมงกอดนั่งชั่วโมงตำนองได้ไปมัดบ้าอู่ห้องอู่ห้องบ้าโดยจะอู่ห้องนายนะบ้าทำสู้เรื่องรถบัตรจังบ้าตายบ้าสมัติกันอ่ะสมัติเพียบนะไปเจอรถไก่ครูนบาดได้บ้ากดบันทึกกายรองจำให้รองจำไอ้ชนสองสายยังรถไก่ครูนนั่งไงจังเปรย์มัดยื่นช่วยเสียมเนี่ยมุ้ยดำใบใจกันเลยกอเมียนนั่งไอ้ดอกหนักดักมอมไอ้บานเคยบ้าตื่นหลงลุกทำไมใส่ได้เหมือนตอนเป็นวัยเหมือนตอนกรุบอายุในคราวมาสุดกบมาบ่มเปียนให้คณีดอกพรำชนะมึงให้กอดนางอายุหกสิบมึงสมานางโกนปืนกอดได้ให้จะบอกเกทือบาปโกนปืนกอดจังโกนกอดจังได้ตากอดเมียนจัดชื่อจกจับยางนาได้ลูกอู่ห้องบ้าบ้าลูกบานมือกาลายยังไม่ลูกชายโตปุบปลื้มอ่ะห้องกระเพียบย่อมจำตะตูลูกบ้าบาสนาจิกิตเธอบาปโกนโลกเม็ดจัดชื่อจกจับไม่ได้บ้าเฮ้ยมันยังคือเมียนกำลังโป้เนียโป้กอดโจมเอาบับพลื้อหากวัดเพื่อกาอ้อยมันตายรองจำสั้นดังจำดาวสมานะจำชนละมือนั่งรถเกิดครูนบาดเม็นบ้าจับทำตีโต้บ้าอะไรนี่ลูกเดี๋ยวปองกดปองตะเตะควัดควายบ้าปลายมัดตัวสไนก์ชนบองปอนชนรวมเชียร์ต่างอ้อไม่ตาช่วยเสียช่วยเสียรำใบเสียสกัดเอ้ยมันตรีกดอัดวอดจะปั๊บเอ้ยเจ๊ะสไนมันเอ้ยเลือกปีมาเพย์บูนเมาไงมันตายนี่เลือกปีมาเพย์บูนเมาไงเนื้อแต่จับชนสองไซมตอนบานเด็ดตายจะกดตกจำชนสองไซนั่งรถเก่งล้วนตะไทยตะจะปนตะเกรบันนั่งบานจะกดเธอกาอ้อยบ้าย่อมชื่อไอ้กดลายมาบอสไลกับบอสไลอย่ารู้คลุนกดสันดิมาหาไล่บอลบอลแต่จูกด
តិចទៀតនឹងខ្ញុំបញ្ចប់ការឡាយខ្ញុំទៅដល់នៅអត្តកាខណ្ឌទូកកតែម្ដងបាទឈ្មោះពេជ្រតែបន្តិចទៀតខ្ញុំនឹងនាំជនរងគ្រោះទៅដល់មុខអត្តកាខណ្ឌនឹងតើលោកអត្តកាគាត់មានចំណាត់ការម៉េចគាត់ធ្វើមន្ត្រីយ៉ាងម៉េចពាក្យបណ្ដឹងគេដាក់ពាក្យបណ្ដឹងលើសពី24ម៉ោងហើយអត់មានការដោះស្រាយជូនប្រជាពលរដ្ឋនេះរងចាំសិនរងចាំស្រឹមនេះខ្ញុំអត់យល់ហើយបងស្រីធ្វើការនៅនឹងដែរតែបងខ្ញុំមានរឿងខ្ញុំមិនទេហៅមកខ្ញុំឡើងមកទៅយប់ហ្នឹងបាទហើយបងបាននាំបងស្រីទៅធ្វើកសលវិច័យធ្វើអីហើយអស់ហើយតែចេញចេញចេញលទ្ធផលហើយណាបងតែគ្រូប៉ែតគាត់បានប្រាប់បងហើយនៅធ្វើនៅណាបងធ្វើនៅប៉ែតណាអឺបងស្រីបងបងស្រីបងស្រីអឺបងនាំប្អូនប្អូនស្រីទៅធ្វើកសលបច្ច័យហ្នឹងនៅប៉ែតណាបងប៉ែតវិភពក្រុងប៉ុន្តែបងធ្វើហើយបងធ្វើហើយបងបានរាយការជូនសមត្ថកិច្ចទៅហើយលោកសមត្ថកិច្ចគាត់អត់ទៅយកបាទមិនដឹងថាគាត់ធ្វើការយ៉ាងម៉េចបាទឥឡូវបន្តិចទៀតបន្តិចទៀតខ្ញុំនឹងបិទកាឡាយខ្ញុំនាំបងស្រីទៅជួបនៅអធិការបាទទៅអធិការខណ្ឌទៀតបាទមិនបាននៃការងារដំណាក់កាលធានវិវត្តប្រប៉ុណ្ណាប្រប៉ុណ្ណីហើយនៅតែធ្វើពងើយកតោចឹងនៃការចាប់ពាកបណ្ដឹងត្រូវតែធ្វើអត់មានលើសពី24ម៉ោងទេរំលោភហើយគម្រាមសម្លាប់ទៅទៀតប្រិមិត្តបាទ8នេះនៅក្នុងហាងការ៉ាអូខេ DM KTV នេះបាទប៉ុន្តែខ្ញុំមិនឲ្យប៉ះពាល់លោកតកែហាងនេះទេអ្វីដែលសំខាន់ខ្ញុំឲ្យសមត្ថកិច្ចវែកមុខយកតែជនសង្ស័យទេមកនិយាយតាមខេតមកកូនបានរៀបរាប់នឹងហើយដាក់ពលាមិនបានអមរហូតដល់មានជួយចិត្តហ្នឹងចាប់ពីលោកគាត់ទៅរួមនឹងហើយប្រិមិត្តនេះកូនគេហើយចាំបើកូនលោកអ៊ូហុងគេធ្វើចឹងលោកអ៊ូហុងជួយចុកចាប់យ៉ាងណាបងណាមេតាហើយទៅទៅហើយទៅហើយបាទបើឃើញអីបានមកបងវាថាម៉េចហើយដល់ពីមិនដល់ណាស់បងវាថាម៉េចតាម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 ទៀតហ្នឹងគាត់ដល់បន្ទាប់ពីថៅកែនៅនឹងហ្មងជន់ល្មើអត់ទាន់ចាប់បានទេបងប្អូនបាទថតដល់បងប្អូនមកមានលក់បាយចាំតែតែវិលអង្គហាម៉ានដែរបងមុនគាត់ហាក់យ៉ាងម៉េចដែរក៏ជាការរំលោភចឹងពេលថ្ងៃបាទបងប្អូនបានចាំការឲ្យអ្នកគ្រប់គ្រងហ្នឹងថាទៅជួបក្រុមទី1មកទៀតបាទប្រិមត្តទស្សនិកជនបាទមានការភ្ញាក់ផ្អើលច្រើនប្រិមត្តបាទ
ังทากอดนั่งฟื้นกาเราเก็บไม่เต้ไปมัดบ่าดังจะกอดสงอมแต่เด็กแต่นั่งมาเนี่ยอดดังไอ้ส่งบังไฮมุกจนซองไซนั่งมาซาเตียนะบองเมื่อไอ้ลูกอู้ห้องนั่งกดหลบไปดิมึงអ្វីដែលសំខាន់គឺមាសសុទ្ធមិនខ្លាចភ្លើងទេបាទបើមាសហ្នឹងកលែងខ្លាយវាខ្លាចភ្លើងវារត់ហើយបាទបាទមិនថាគាត់ធ្វើការពីអ្នកម្ដាយនឹងកូនទេបាទបងស្រីគាត់ធ្វើខាងអនាម័យបាទហើយកូនគាត់ហើយខ្ញុំនិយាយតែព័ត៌មានពិតទេបាទបើនិយាយមិនពិតខ្ញុំមិននិយាយទេបាទបាទអ្វីដែលសំខាន់ខ្ញុំសំណូមពរដល់សមត្ថកិច្ចវែកមុខរកឈ្មោះលោកអ៊ូហុងបាទមានវ័យអាយុ60ឆ្នាំចាប់មកឲ្យជាបតនបើលោកអត់មានការមានការដែលការចាប់ខ្លួនទេអាហ្នឹងខ្ញុំសំណូមពរទៅដល់ថ្នាក់លើបន្តទៀតបាទបងប្អូនចាប់មែនតើបាទបាទមានកូនស្រីតែមួយគូមកដល់វ័យយកមកកូនមានទេបាទអមគុណការមកដែរយកលុយកូននរៀនមកដែរបាទថាត្រូវត្រូវបានជុំរំលោភការម្នាក់បាទមកចាប់រំលោភក្មេងស្រីបាទទៅទៅថ្ងៃវេលាម៉ោង2ផងដែរបាទម៉ោងបាទសូមបងប្អូនជួយแชร์មួយបាទឈ្មោះអ៊ូហុងបាទលឺជុំសង្ស័យបាទមកជុំសង្ស័យឈ្មោះអ៊ូហុងបាទហើយការដែរនេះក៏មានការញៀវគាត់ខ្លួនដែរចាំមកម៉ោងប្រហែលបាទគាត់ធ្វើការអន់មិនអន់ខ្ញុំមិនដឹងទេណាប្រិមិត្តណាហើយគេគាត់ធ្វើការលឿនខាងរឿងលុយទុកលុយណាលឿនហើយបាទរឿងករណីនេះគឺករណីព្រំបតនបែរជាគាត់ធ្វើបង្ហើយតោយបាទខ្ញុំនិយាយខ្ញុំនិយាយឲ្យគាត់ឮបាទសូមបងអូនជួយស្គាមួយបើគ្មានអ្នកកសែតឯងគ្មានអ្នកកសែតផ្សាយគាត់អត់ធ្វើការមិនដឹងនិយាយគាត់ធ្វើការរងថ្ងៃធ្វើការរបៀបម៉េចបងអាចបែរទៅបងញ៉ាំទឹកវិសិនណាបងជួយគាត់ណាបងបងស្រីអំបញ្ញមិញគឺជុំជុំបងតាចូលទៅយករូបភាពពីបងមកទូរូបភាពនេះយើងបែរតាមយ៉ាងណាខ្ញុំមកចូលក្នុងក្រុមយើងមកអត់សូវច្បាស់អត់សូវច្បាស់យោតេឡេក្រាមអ
ប្រិមត្តទស្សនិកជនបាទខ្ញុំបាទបន្តិចទៀតខ្ញុំនឹងបង្ហាញរូបថតជនសង្ស័យបាទបន្តិចទៀតខ្ញុំនឹងបង្ហាញរូបថតជនសង្ស័យគម្រាមសម្លាប់បាទបាទនេះគឺជាទស្សនភាពនិងរូបភាពបរោះវ័យចំណាស់លមូបតណ្ហាប្រិមិត្តបាទនេះមើលហើយមើលមុខហើយចាក់ហើយនៅតាលមូបកាមតណ្ហាអីលោកអ៊ូហុងហើយប្រសិនបើជាគេធ្វើបាបកូនលោកតើលោកមានការឈឺចាប់ទេបាទប្រសិនបើជាគេធ្វើបាបកូនលោកតើលោកមានការឈឺចាប់អត់លោកអ៊ូហុងបាទអញ្ចឹងខ្ញុំសំណូមពរដល់សមត្ថកិច្ចមេតាវែកមុខចាប់ជនសង្ស័យឲ្យបានដើម្បីយកទៅផ្ដន្ទាទោសតាមផ្លូវច្បាប់ប្រិមត្តបាទបាទកូនអាយុប្រហែលឆ្នាំដែរបងពូនបានខ្លួនជំនួសកូនស្រីជួយទៅហើយបាទអាយុច្រើនហើយបាទធ្វើជាតាគេបានហើយបាទអញ្ចឹងខ្ញុំសំណូមពរដល់មន្ត្រីពាក់ព័ន្ធមូលដ្ឋានមេតាអនុវត្តច្បាប់មើងម៉ាត់ត្រូវចាប់ជួនល្មើសឲ្យបាន24ម៉ោងលើ24ម៉ោងបើលោកមិនធ្វើការទេអានឹងខ្ញុំសំណូមពរដល់ថ្នាក់ដឹកនាំជាន់លើទៀតបាទជាពិសេសលោកនាយប៉ុស្តិ៍ទឹកដេប៉ូ3កុំដេកបាត់តែភ្នែកយកតែលុយអីយោខ្ញុំនិយាយចឹងបើសិនណាជាលោកមិនយកលុយគេលោកធ្វើការឲ្យជាប្រវត្តិដាក់ពាក្យបណ្ដឹងភ្លាមតាមរោភ្លាមហើយមិនទុកដល់កាសែតចុះឡាយចុះផ្សាយគ្រប់គ្នាបានចេញមុខមកឆ្លោយបំភ្លឺយកល្អតែខ្លួនឯងនោះខ្ញុំនិយាយចឹងមែនទេបាទបើខ្ញុំនិយាយខុសសូមឲ្យទេវតាប្រាជ្ញាប្រាមុខខ្ញុំហ្នឹងមែនទេខ្ញុំអ្នកសាព័ត៌មានមានប្រាក់ខែស៊ីទេមែនទេដើម្បីជួយសង្គមដើម្បីជួយប្រទេសជាតិមែនទេបាទប៉ុន្តែខ្ញុំមិនមែនដើរច្បាច់កគេយកលុយបាទមិនដើរទៅគម្រាមកំហែងគេយកលុយហ្នឹងហើយមិនទៅចាប់រំលោភគេគម្រាមសម្លាប់ដោយលោកអ៊ូហុងនេះទេមែនទេបាទវ័យចំណាស់ចាស់ឡើងអាយុ60ហើយល្មមទៅវត្តទៅវាទៅលោកអើយឯកូននៅលមោកាមដល់ណាទៀតលោកម៉ាក្បៃហេហើយបើសិនណាគេធ្វើចំកូនលោកឯងឈឺចុកចាប់ទេលោកអ៊ូហុងខ្ញុំសູ້លោកចាវាមិនឈឺទេបើលោកខ្លាំងលោកឆ្លើយតបមកសារព័ត៌មានខ្ញុំរងចាំបំភ្លឺជូនលោកបាទខ្ញុំនិយាយឲ្យច្បាស់ចឹងបើលោកឯងខុសខ្ញុំថាលោកឯងខុសហើយបើលោកឯងបំពានគេខ្ញុំនិយាយលោកឯងបំពានគេហើយបើលោកឯងមិនបានប្រព្រឹត្តលោកឯងកុំរួតលោកឯងនៅអង្គុយមកឆ្លើយបកស្រាយទួលមុខនឹងជនរងគ្រោះយេអស់ចាហ្មងចៃអើយនឹងហើយស្រុកខ្មែរយើង
គេហៅថាគ្រូសាមានវិន័យប្រទេសមានច្បាប់ពេលប្រជាពលរដ្ឋមានការຕົកលំបាកត្រូវស្នើដល់ថ្នាក់ដឹកនាំត្រូវស្នើដល់អាជ្ញាធរដល់សមត្ថកិច្ចដើម្បីឲ្យជួយអន្តរាគមន៍ហើយចូលបើប្រជាពលរដ្ឋមានຕົកហើយមានលំបាកហើយស្នើដល់លោកបែរជាលោកថាថ្ងៃនេះថ្ងៃនោះថ្ងៃនោះសាអ្នកមានលុយយកទៅដាក់លោកមើលលោកលឿនឡើយដល់អ្វីទៅដែលគេហៅថាភូមិឃុំមានសវត្ថិភាពនេះគេហៅថាมันមានសវត្ថិភាពអសវត្ថិភាពហើយដល់ហើយប្រិមត្តជួយសេដើម្បីឲ្យថ្នាក់ដឹកនាំគាត់ដឹងអំពីការងារស្ថានភាពនៃលោកមេប៉ុសទីប៉ុស3ហ្នឹងផងតើគាត់ធ្វើការរបៀបម៉េចអីរបៀបម៉េចមានអាជនរងគ្រោះទៅដាក់ពាក្យមិនដឹងឲ្យចាប់ជនសង្ស័យទៅជាថាថ្ងៃនេះថ្ងៃនោះថ្ងៃនេះថ្ងៃនោះអាមិនហ្នឹងធ្វើការរបៀបម៉េចហ្នឹងលោករត់បានហើយលោកឯងចាំមកជនសង្ស័យរត់ទៅប្រទេសក្រៅបាត់បានលោកឯងមានតែការចាប់ខ្លួនមែនលោកនិយាយពីតាមខណ្ឌនីមួយនីមួយនិយាយពីរឿងប្រជាពលរដ្ឋប្តឹងរឿងចឹងចឹងគ្មានខ្ញុំមានយកចិត្តទុកដាក់ទេហើយបើពេញនិយាយពីបើកលបែងស៊ីសងគ្រប់កន្លែងជាពិសេសខ្ញុំសនុំពរដល់លោកអភិបាលនៃគណៈអភិបាលខណ្ឌទូលគោកជាពិសេសអូលោកជាពិសេសទំលឹងតែឡើងមកថ្មីបាទបាទលោកទៅជួយមើលកូនចៅថ្នាក់ក្រោមរបស់លោកហើយនឹងលោកអតិកាលោកអតិកាអស្ចឈ្មោះអស្ចឈ្មោះគាត់មែនបាទគាត់អតិកាឥឡូវគាត់ដោទៅនេះដោក្នុងទៅនោះខ្ញុំមិនសូវស្គាល់គ្រប់ជំហានទេប្រិមិត្តបាទអាជាស្រ័យម្ដងទៅនឹងបាទហើយកាលណាខ្ញុំផ្សាយនេះមិនមែនគេជួលខ្ញុំមកឲ្យនិយាយឲ្យផ្សាយឲ្យស្រែកទេខ្ញុំមិនបានទៅយកលុយពីខាងភៀកទីខាងណា100មួយរៀលមួយកាក់មួយសេនទេខ្ញុំនិយាយតែការពិតទេព្រោះមានពិតខ្ញុំជូនប្រិមិត្តពិតតាមមន្ត្រីណាធ្វើការមិនប្រកក្តីខ្ញុំស្រែកជេរឲ្យបាទប្រិមត្តទស្សនិកជនបាទហើយទីតាំងកើតហេតុនេះនៅក្រៅ OK BM KTV បាទនៅផ្លូវ118កែងនឹងផ្លូវ215ក្នុងទឹកដីសង្កាត់ទីពោ3ខណ្ឌទូកោករាជធានីភ្នំពេញបាទករណីបរោះមកវ័យចំណាស់លមោបតណ្ហាក្រាស់លំលោភក្មេងស្រីមិនទាន់គ្រប់អាយុនៅក្នុងបន្ទប់ការ៉ាអូខេ BDM KTV បាទបាទបងបាទលោកក្មេងស្រីធ្វើការនៅហ្នឹងពូអត់តន់តូបអាយុក្មេងស្រីអាយុ15ឆ្នាំគម្រោងលោកហើយគម្រាមនឹងទៀតនឹងហើយប្រិមិត្តជួយแชร์គ្រប់គ្នាជួយแชร์ដើម្បីចែកចម្លែកព័ត៌មាននេះឲ្យដល់ថ្នាក់ដឹកនាំជាពិសេសលោកអភិបាលខណ្ឌជាពិសេសដែលលោកទឹមនឹងដូរតំណែងពីខណ្ឌថ្មីមកបាទតើថ្នាក់ក្រោមរបស់លោកធ្វើការរបៀបម៉េចអីរបៀបម៉េចករណីព្រមបាតតមួយតាំងមូលទៅចាំថ្ងៃនេះថ្ងៃនោះថ្ងៃនេះថ្ងៃនោះធ្វើការអត់មានអនុវត្តច្បាប់
បីដែលសំខាន់សំណពរឲ្យសមត្ថកិច្ចជំនាញពាក់ព័ន្ធចាប់បុគ្គលម្នាក់នឹងយកទៅផ្ដន់ទោសតាមនីតិវិធីច្បាប់បាទឥឡូវនាយប៉ោក្រុមការងារប៉ោគាត់មកគាត់អត់ហ៊ានមកចិត្តដល់នេះនោះគាត់នៅ100ម៉ែត្រពីកន្លែងកើតហេតុនោះគាត់អត់ហ៊ាននៅចិត្តទេខ្លាចខ្ញុំស៊ូគាត់តតែខ្សែចុះខ្សែបានគាត់ចុះធ្វើការប្រជាពលរដ្ឋទៅប្តឹងអត់មានការដោះស្រាយតតការអត់ដឹងពីម្ដាយជួយខ្លួនថាមួយសប្តាហ៍ហើយបាទមួយសប្តាហ៍ហើយថ្ងៃនេះថ្ងៃនោះអត់មានការដោះស្រាយជូនគាត់ចុងសិលឹកអសរវិច័យពីពេទ្យមកគាត់មិនទាន់យល់គាត់ធ្វើឲ្យគ្នារហូតដល់គ្នាបំទុះរឿងឲ្យសារការឈឺចាប់ពេកបាទការឈឺចាប់ពេកព្រោះប្រើសង្កូនដល់ម្ដាយទាំងមានការឈឺចាប់ទាំងផ្លូវចិត្តផ្លូវកាយបាទព្រោះគេរំលោភឲ្យបិទប់ការងារទៀតបាទបិទប់ការងារទៀតហើយអ្វីដែលជាក់ស្ដែងនោះយើងឃើញទឹកភ្នែករបស់គាត់ហូរកូនអាណិតកូនណាព្រោះយើងឃើញហើយពុកម្ដាយសុំឲ្យតែសម្លោចវាលើកូននោះក៏មិនបានផងមិនអញ្ចឹងលោកបាទហ្នឹងហើយបាទហើយទម្រាំបើគេរំលោភកូនឲ្យគម្រាមសម្លាប់ទៀតតែគាត់ឈឺចុកចាប់យ៉ាងណាបាទបាទដឹងដោយការខ្ញុំស៊ូវិញពីដើមដៃចឹងខ្ញុំស៊ូទៅលោកអ៊ូហុងហ្នឹងណាបើសិនណាជាគេរំលោភទៅលើរូបកូនកូនរបស់គាត់តើឯងឈឺចាប់តើគាត់ឈឺចាប់អត់បាទបើគាត់អត់មានឈឺចាប់ទេមានតែគាត់នឹងសាត់ខ្ញុំនិយាយឲ្យអសរោះទៅមានតែឆ្កែអាហ្នឹងរំលោភកូនឯងអាហ្នឹងមានតែសាត់ហើយហើយចាស់ហើយវ័យចំណាស់ហើយបែរជានៅប្រើទង្វើប្រៃផ្សៃដាក់ចឹងទៀតចឹងប្រិមတ်ជួយ share គ្រប់គ្នាបាទជួយ share ឲ្យលោកអ៊ូហុងគាត់ល្បីតិចអ៊ូហុងឲ្យគាត់ល្បីតិចមើលវ័យអាយុ60ឆ្នាំហើយនៅតែមិនគិតទៅវត្តទៅវាទៅតាវ៉ាលោកគាត់យ៉ាងណាប្រទេសមានច្បាប់ព្រោះប្រទេសមានច្បាប់គ្រូសាមានមិនដៃបាទប្រិមិត្តពុកម៉ែបងប្អូនជួយសាមអ្នកមួយម៉ែពីរបាទហើយដោយមានការក្រុមការងារយើងទៅធ្វើកិច្ចសម្ភារជាមួយខាងអាមេរិកាខាងស្រីមិញឬថាលោកនឹងបាទស្រីនៅក្នុងហាងគឺលោកញ៉ាំទាំងអស់បាទញ៉ាំទាំងអស់បាទមិនថាប្រពន្ធណាប្រពន្ធណាទេបាទអាហ្នឹងប្រភពពីខាងអាមេរិកានៅខាងក្នុងក៏ប្រាប់មិញបាទខាងហ្នឹងមានអាមេរិកាខាងប្រុសមានអាមេរិកាស្រីបាទឲ្យតែយ៉ាងនេះបាទអាលីលូតអស់ហើយបាទប្រិមិត្តពុកម៉ែបងប្អូនបាទគេហៅជន់លំកាមហើយបាទហើយសង្ឃឹមថាលោកអធិការបាទខណ្ឌមានខណ្ឌទូកោកលោកនឹងមានចំណាត់ការជាមួយបកគលនេះបាទហើយវិជាបរដ្ឋបានធ្វើពាក្យបណ្ដឹងដាក់ពាក្យបណ្ដឹងជាមួយលោកមេប៉ោះនេះមេប៉ោះសារិពោទី3នេះបាទមកទឹកហើយតែគាត់អត់មានដំណោះស្រាយជូនគាត់ទេបាទដល់ថ្នាក់គាត់ការຕົកមិនសុខចិត្តរត់មករកអ្នកសារព័ត៌មាននេះរាប់សិបអង្គភាពមកនេះបាទមើលហើយបាទមើលណាបាទបាទរាប់សិបរាប់រយអង្គភាពតែម្ដងដើម្បីរយុទ្ធធម៌ជូនគាត់អញ្ចឹងគាត់មានសំណពើទៅបងអាបាលឯងបាទអាបាលខាងទូកកតម្លើងថ្មីជ្រើកហ្មងអាអាដល់ម៉ោងជាវិស័យឯងមកពីខាងសេកែវឯងបាទបងជួយមើលធ្វើមួយយកស្នាដៃមើលហ្មងបាទហើយបងអធិការខណ្ឌទូកកបងជួយយកធ្វើជួយធ្វើយកស្នាដៃមួយមើលបាទប្រជាពលរដ្ឋយើងអត់សុខចិត្តហ្មងនេះបាទដល់មូលដ្ឋានមកមានបញ្ហាអញ្ចឹងដាក់ពាក្យបណ្ដឹងមកអតិថិជនដោយគ្មានអាជ្ញាធរអស្ចារ្យគេក៏អត់ពេញចិត្តហ្មងនេះបាទយកស្នាដៃផងបាទកុំសាក់ឡើងបាទសាក់ឡើងផ្កាយឡើងក៏មានស្នាដៃយកអត់កើតទេណាបាទបាទមន្ត្រីបម្រើរាជមិនមែនបម្រើបកគលទេណាបាទសូមជំរាបអញ្ចឹងបាទឡើងផ្កាយឡើងសាក់ឡើងផ្កាយឡើងសាក់បើការងារធ្វើអត់កើតបាទលុំនៅក្នុងគ្រូបាទធ្វើកាយវាលះលួននឹងប្រជាពលរដ្ឋសាសនាខ្លះមើលបាទខ្ញុំមិននិយាយបងទេខ្ញុំយ៉ាខ្លះបាទការងារអត់ដឹងអីទេឡើងសិតឯអាដាមបាទផ្កាយ3ផ្កាយ4មិនដឹងស្អីទេបាទការងារលុំបាទបាទមានសាក់មានយុះហើយបំរើប្រជាពលរដ្ឋឲ្យស្រួលបួលតិចទៅបាទបាទឡើងផ្កាយឡើងសាក់ឡើងយុះហើយអត់មានបំរើប្រជាពលរដ្ឋបំរើតបកុលបាទស្រឡាញ់តបកុលបាទឥឡូវចាប់បំលោកក្មេងអាយុ15ឆ្នាំហើយប៉ណ្ណឹងមកអតិតឲ្យមានដំណោះស្រាយជូនបាទចាំមានចំណាត់ការពីអបាខាន់ចាំពីអតិកាតាំងពីព្រះអញ្ញាហើយសួរថាអាជុនឲ្យដល់វារត់បាត់ហ្នឹងបាទបាទអាចអាជុនសងសាយនេះបើវាមិនបានមកព្រឹត្តមិនវារត់ធ្វើអីបាទមិនប្រឈមមុខមួយនេះថាព័ត៌មានមកបាទ
บ่ถือเมียกุมคลายเพลิงบ่าถือครูกุมคลายเพลิงบ่ลายกุมลายกุมลายกุมลายจอมใหญ่จังบ่าอาคลาล้างตะปกายบ่ากาងារខ្ញុំប្រាប់ជាប្រាប់នេះទេบ่าบ่าล้างตะปกายล้างสะล้างតែឯអាដាមមកញ៉ាំឯគ្មានប្រយោជន៍บ่าបំរាប់ជាប្រាប់ខ្លះទៅអាខ្លះឡើងអាដាមឡើងអង្គញាទៅណាយកដីគេបាទសម្រួលឡើងវិញសម្ដេចសម្ដេចមានប្រសាសន៍មិនបាទអាសាច់ចៅអើយពួកអាមន្ត្រីក្រលពៅបាទប្រក្រមទី5របស់សម្ដេចបាទអាប្រក្រមទី5របស់សម្ដេចចូលលោកមានប្រសាសន៍មិនវាកាត់ហើយបាទវាកាត់ហើយហើយបញ្ជាក់នេះអាដាមហ៊ុនម៉ាណែតបងលោកមានប្រសាសន៍ដែរបាទអាដាមហ៊ុនម៉ាណែតលោកមានប្រសាសន៍ថាធ្វើមន្ត្រីបំរើរាជមិនឲ្យរាជបំរើមន្ត្រីទេបាទបាទគ្មានអ្នកនាំសារពីអ្នកសារព័ត៌មានពួកអស់ហ្នឹងវានៅធ្វើចរិតបែបហ្នឹងឃើញទេធ្វើការឲ្យរស់រាន់ទៅដើម្បីឲ្យមានទំនុកចិត្តជាប្រដ្ឋបាទធ្វើការលុំលុំជាប្រដ្ឋប្តឹងមកអតិថិចាំនេះចាំនោះចាំនេះចាំនោះមានណាគេមានទំនុកចិត្តជាមួយពួកអស់លោកហ្នឹងបាទទុកចាំអាជនសងស្ដាយអំលប់គ្នាដល់20អ្នកនៅក្នុងហាងហ្នឹងក៏ចាំបាទចាំស៊ើបអង្កេតបាទ
จนรองครัวรถเกิดคลุนบาดได้หรือเปล่าบ้าเวียเธอเวียเวียเธอเปิดเข้าห้อยแบบเห็นไหนเว้ยบ้าจนสองไซจนรองครัวนั่นเนาะตรงจอดจับหรือเปล่าอาเจสไรบ้องบอลมาใหญ่เข้ามาอาเจสไรหรือเปล่าจนสองไซรถเกิดคลุนบาดได้โน้บูแล้วเนาะปอกจอดจับเนี่ยจอดจับแต่จนจนสงสัยคนนั้นลือกำลังจังเมาไปจกเมาบ้าของตัวรถบัสโอ้ตั้งไปไงไงตีดอกผมปั่นแล้วปุ๊บปัตย์ดาเปียบันดังเตอร์สมันตะกัดกอดออดเมียนกาดอกตรายจูนกอดเรื่องปรุงประตอนมวยต่างมูลกอดใบเจียงใหญ่จำไงนี่ไงโน้ไงโน้จำไอ้ชนสองไซรถกิดคลุนบัดแล้วตามมาตื่นยัยมั้งน้องอ๋อชนรถครัวน้องเอาแต่ปูเม็ดพอตางเอาให้นั่งไปมาตุ้มในจนจิตีรอบานกันนะไปเลยมาในยมออกคนจานปกไม้บองบอลได้จำนายเปิลดอมเมียนน้ำไหลตามด้านตาปอมเมียนขมายสครัดหากันตะเกียสเกย์ทีวีออนไลน์บ่าเฮยมบานกันนะไปเลยมาในส่งมาจอบกาลายตรำตายปนิสันบ่าสนาจำเมียนหัดกายต่อเทียดยมนังเธอการ